បាទអនុញ្ញាតគ្រប់ក៏ដូចជាជំរាបសួរសួស្តីទៅកាន់ពុកម៉ែបងប្អូននិងពូមីងយាយតាទាំងអស់គ្នាហើយដែលជួយចិត្តទស្សនាការធ្វើតម្រុយឆ្នោតរបស់ខ្ញុំបាទហើយតើតើនឹងថ្ងៃទី9បាទខ្ញុំបានឲ្យខ្សែកុដ71 57បាទលេខបុកគឺ68ហើយតើតើនឹង3លេខគឺមាន9 18និង7 26ហើយយើងក៏លេខមកមើលលទ្ធផលវិញបាទវាចេញខ្ទង់20ខ្ទង់8បាទ83 23 28 44វាយើងអត់បានចូលទេពុំមានយើងទាំងគ្នាហើយខ្ញុំឲ្យ9 18វាចេញ8 18បាទហើយយើងស៊ីលេខធំមកគ្រាប់ស្ដាយមែនតើពុំមានយើងទាំងគ្នាតម្រុយខ្ញុំតែងតែបញ្ជាក់ថាបើសិនជាពុំមានយើងទាំងគ្នាចាក់ចេះចាក់ឡើងចុះអាចនឹងត្រូវបាទយើងនឹងសង្ឃឹមត្រូវខ្ពស់ណាហ្នឹងហើយហើយពីព្រោះថាតម្រុយខ្ញុំបាទមានតែ2គ្រាប់ទេលេខធំហើយតាក់ទងនឹង3 2លេខក៏មានតែ3គ្រាប់ទេហើយលេខបុកក៏មានតែមួយគ្រាប់ទេអញ្ចឹងគឺស្រួលលេងខ្លាំងមែនទែនសម្រាប់អង្គពុំមីយើងតើគ្នាដែលអត់ចង់លេងច្រើនគ្រាប់បាទហើយលេខល្អអាចមើលកំសាន្តបានហើយសម្រាប់ម៉ោង4នេះយើងអាចបានចូលទេបាទសូមអធិស្ឋានផងអញ្ចឹងយើងមកកលេចមើលលទ្ធផលម៉ោង6:30នាទីវិញម៉ោង6:30នាទីឲ្យ23 83 7 54បាទហើយខ្ញុំឲ្យ57 57វាចេញ54អំពុំវិញយើងដល់គ្នាហើយតើតើនឹងលេខបុកអំពុំវិញយើងដល់គ្នាឲ្យ68វាចេញ58តែមិនថ្មីទេគឺយើងចូលបាន13លេខយើងចូលបាន981បាទគឺខ្ញុំបានឲ្យ918គឺយើងចូលបានគុណមកគ្រាប់គឺហេងខ្លាំងមែនតើអំពុំវិញយើងដល់គ្នាហើយតើតើនឹង23ហ្នឹងគឺសមាជិកក្នុងក្រុមគឺយើងចូលបាទហើយតើតើនឹងអំពុំវិញយើងដល់គ្នាដែលឆាតមកទិញលេខក៏ចូលដែរ23ហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលចង់បានតម្រុយច្បាស់លេខល្អលេខ VIP កុំភ្លេចជួយចុចជាវបាទចុចជាវចុចជាវឲ្យចុចមេដៃឲ្យមានម្នាក់មួយទៅបាទដើម្បីយកតម្រុយនៅថ្ងៃទី10ឬក៏ថ្ងៃបន្តបន្ទាប់ទៀតហើយតើតើនឹងលេខកាលពីម្សិលមិញខ្ញុំរៀងចេញវីដេអូឬក៏ធ្វើតម្រុយយឺតបន្តិចពុកម៉ែបងប្អូនអ្នកគ្នាបាទខ្ញុំអធិស្ឋានផងហើយសង្ឃឹមថាពុកម៉ែបងប្អូនអ្នកគ្នានឹងមើលឃើញតម្រុយឬក៏បានឃើញតម្រុយដែលខ្ញុំបានផុសទៅណាសម្រាប់ម៉ោង4:30នាទីនិងម៉ោង6:30នាទីនៅថ្ងៃទី9ហើយខ្ញុំផុសប្រហែលជាខ្ទង់ម៉ោង12ពុំមានយើងតើគ្នាមានបានមើលមានបានចូលមានបានឃើញទេបាទហើយចឹងយើងមកកលេចមកមើលលទ្ធផលរួចរាល់ហើយចឹងយើងត្រៀមបិចបាទត្រៀមបិចនិងសភៅបាទយកលេខបាទយកលេខកត់នៅថ្ងៃទី10បាទថ្ងៃទី10នេះត្រៀមយកបិចត្រៀមយកសៀវភៅមកចាក់ទាំងអស់គ្នានិងដើម្បីយកហេងអំពុំមីយើងទាំងគ្នាហើយតើតើនឹងពីរលេខបាទគឺខ្ញុំឲ្យ19បាទ19 72 59អំពុំមីយើងទាំងគ្នាហើយតើតើនឹងលេខអុសគឺខ្ញុំបានឲ្យអុស40បាទមាន49ហើយតើតើនឹង3លេខគឺខ្ញុំបានឲ្យ9 19បាទនឹង173យើងលេង A B C D អំពុំមីយើងទាំងគ្នាបាទហើយតើតើនឹងតម្រុយសូមឲ្យពុកម៉ែបងប្អូនទាំងគ្នាចាក់គុណបាទចាក់គុណទៅហើយឈានដល់ការបញ្ចប់វីដេអូឬក៏បញ្ចប់តម្រុយនេះសូមឲ្យពុកម៉ែបងប្អូនទាំងគ្នាបាទហើយចុចជាវឲ្យ admin ម្នាក់មួយទៅបាទមិនអស់សេវាហើយក៏មិនអស់ប្រាក់អីដែរបាទគាត់ទៅចុចជាវទៅហើយដាក់រូបកណ្ដឹងឲ្យ admin ម្នាក់មួយផងដើម្បីយកតម្រុយហើយយកលេខ VIP លេខច្បាស់ជារៀងរាល់ថ្ងៃអំពុំមីងទាំងអស់គ្នាអញ្ចឹងបើសិនជាអំពុំមីងយើងទាំងគ្នាដែលចង់លេងមកអាចយកទៅលេងបានម៉ោង4បាទអញ្ចឹងអត់មានតែប៉ុណ្្នឹងទេបាទសូមអរគុណជួប admin នៅថ្ងៃស្អែកបន្ត។